បាទគោរពជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីទៀតហើយបងប្អូននឹងហើយបងប្អូនខ្ញុំមានមីក្រូហ្វូនប្រភេទ brand ល្អល្អបងប្អូនថ្ងៃនេះមាន3ឈុតអាំភ្លី2ដើមហើយនឹងប្រេភ្លើងមួយប្រេហេសាប់ហេសង់មួយហើយនឹង crossover 2ដើមបងប្អូនបងប្អូនត្រូវការមួយណាអាចតាក់ទងមកបានប្រភេទមីក្រូហ្វូន3 model នេះសុទ្ធតែស៊េរីល្អល្អប្រើបងប្អូនអានេះខ្ញុំ recommend ឲ្យបងប្អូនអ្នកលេងអាជីវកម្មយកទៅប្រើនិយាយទៅល្អល្អម្នាក់មួយបែបបងប្អូនតម្លៃក៏ផាកផែលគ្នាដែរឥឡូវយើងផ្ដើមពី pre ភ្លើងមុនបងប្អូនអានេះបានក្លឹបពីដើមនេះខ្ញុំកាត់បានថ្ងៃមុនណាអានេះនៅសល់ pre ភ្លើងមួយហើយ pre ហិសាប់ហិសង់មួយ pre ភ្លើងនេះគិតជូន35បងប្អូនប្រភេទល្អបងប្អូននេះធ្ងន់ណាស់បងប្អូនមានលាហើយអាក្រមនេះ pre ហិសាប់ហិសង់ពីរច្រកបងប្អូនអានេះស្រួលប្រើខ្ញុំសាកឲ្យបងប្អូនសលេងអេមអានេះគិតជូន35ដូចគ្នាបើយកទាំងពីរមួយឈុតរបស់វានេះគេ brand វាដូចគ្នាអត់បងប្អូនឈុតរបស់វាគិតជូន60ដុល្លារបងប្អូនណាយកពីរដើមនេះបើយកមួយដើម135ហើយអឺត្រែវរៈ PA Premium នេះអានេះអឺ270បងប្អូនណាហើយអាក្រមនេះអឺ PA2 នេះតែ150ទេបងប្អូន150នៅស្អាតមានតែមួយដើមទេ150នេះបាទនេះយើងមានពីរដើមហើយក៏មកមីក្រូហ្វូនម្ដងបងប្អូនអានេះប្រភេទ Shure UR24D បងប្អូននេះខ្ញុំតែងនិយាយថាអត់ងាយកង់បងប្អូនអានេះបងប្អូនតែងតែច្រឡំជាមួយប្រភេទអាស៊េរីអង់តែនមូលវាធូរថ្លៃបងប្អូនណាអានេះអង់តែនកប៉ែតនេះល្អបងប្អូនបងប្អូនទិញទិញអង់តែនកប៉ែតអានេះខ្ញុំ recommend ដល់បងប្អូនទិញម្ដងព្រោះខ្ញុំសាកសលេងហើយហើយសលេងវាខុសគ្នាឆ្ងាយបងប្អូនវាចេញស៊េរីក្រោយមកមិនដឹងអីវ៉ាន់បោះខាងណាទេបងប្អូនដេញតែអត់ល្អប្រើដូចពួកអតាប៉ែតនេះតែប៉ែតចាប់បានឆ្ងាយសលេងវាច្បាស់អត់ងាយកង់ទៀតអានេះគឺជូន110បងប្អូនណាហើយមកដល់ TSM នេះបងប្អូន TSM នេះម៉ាស៊ីនវា99%បងប្អូនតែ play វាធម្មតារបស់គេប្រើវាមានរបកលបែងខ្លះហើយបងប្អូនអានេះសម្រាប់អាជីវកម្មនិយាយទៅទាំង3 model នេះបងប្អូនសម្រាប់អាជីវកម្មគឺត្រឹមម៉ៃអានេះគឺជូនបងប្អូន150ដុល្លារបងប្អូន TSM អានេះភាគច្រើនឃើញបងប្អូនយើងក៏ទិញពីហាងបងម៉ៃវរៈស្អាតបងប្អូនម៉ាស៊ីនវាស្អាតហើយអក្សរវាមានពើនិយាយទៅស្អាតអានេះ150បងប្អូនអានេះ110អឺ Diacoustic Diacoustic នេះ99%បងប្អូនអីវ៉ាន់គាត់ថាអត់កេះទេបងប្អូនណាអានេះ130មកមុនបានមុនបងប្អូនមានតែមួយដើមទេអាសេរីនេះខ្ញុំកាត់បានប្រហែលក៏ផុសលក់អស់ដែរបងប្អូនផុសអស់ផុសអស់បដ ாய் រូបទៅបាទនេះនៅស្អាតទាំង play ទាំងម៉ាស៊ីនហើយ99%បងប្អូនអត់កេះ130ដុល្លារហើយ NPE បងប្អូន NPE ប្រភេទ ampli micro នេះអានេះខ្ញុំស្រឡាញ់ដែរបងប្អូនតាមពិតទៅបើផុសលក់ដាច់អស់យូរណាស់ហើយបងប្អូនណាតែដោយសារតាវាស្អាតវាស្ដើងខ្ញុំចេះតែទុកទុកមើលទៅហើយថ្ងៃនេះអស់ឲ្យបានលក់យកមកថតព្រោះព្រឹបអានេះគិតជូន105ដុល្លារបងប្អូន105ដុល្លារប្រភេទ NPE 150វ៉ាត់បងប្អូនគ្រឿងគេនេះស្អាតណាគ្រឿងនៅសនំស៊ីនគេទៅនៅស៊ីនស៊ីនទាំងអស់បងប្អូនអីវ៉ាន់ហើយក៏មាននេះបងប្អូនប្រភេទ brand កែវអូយ៉ូបងប្អូនណា3000វ៉ាត់បើសិនជាបងប្អូនអឺរោមទឹកថ្មីយ៉ាងនេះមានតែទិញថ្មីបដ ாய் បងប្អូនអានេះមកទឹកមានប៉ុន្តែស្អាតណាខ្ចីញ៉ាញ់បងប្អូននេះស្អាតនៅថ្មីខ្លាំងបដ ாய் រួមទៅសូម្បីតែសបកលើវាក៏មានស្នាមដែរតែស្នាមតិចតួចសឹងថាដូចថ្មីហ៎បងប្អូនមើលគៀនគៀនឆ្វែលមើលមួយជុំបដ ாய் ស្អាតបងប្អូនខ្ចីញ៉ាញ់គ្រឿងក្នុងឯនៅស៊ីនអានេះលេងអុបលើខ្លាំងខ្លាំងបានបងប្អូន3000វ៉ាត់នេះខ្លាំងខ្ញុំសាកហើយអានេះគិតជូនបងប្អូនអឺអេតម្លៃមិនបាច់មិនបាច់ប្រាប់ទេបងប្អូនណាដឹងថាធូរថ្លៃជាងតម្លៃថ្មីឆ្ងាយបើតម្លៃថ្មីតម្លៃវា650តែបងប្អូន chat មកទិញខ្ញុំខ្ញុំលក់តម្លៃនិយាយទៅក្រមតម្លៃថ្មីឆ្ងាយបងប្អូនតែវ៉ាន់នៅស្អាតនៅសំណុំស៊ីនអត់មានជួសជុលអត់មានអីទេបងប្អូនណា98%ហើយវ៉ាន់នេះបងប្អូនត្រូវការ chat មក Telegram ខ្ញុំ093 310013ឬមួយក៏អាច chat ចូលក្នុង page ក៏បានដែរបងប្អូនណាដាក់តម្លៃពិសេសឲ្យបងហ្នឹងហើយបងប្អូននេះបានយើងថ្ងៃនេះមានតែប៉ុណ្្នេះឯងត្រូវការមួយណាតាក់ទងមកបាន chat ចូលក្នុង page ក៏បាន Telegram ក៏បានបងប្អូនទីតាំងនៅខាងសៀមរាបហើយក៏មានសេវាផ្ញើជូនបងប្អូន25ខេត្តក្រុងដែរគោរពជម្រាបលាជួបគ្នាវីដេអូក្រោយ bye bye.